ជាសួស្តីបងប្អូនស្វាគមន៍មកកម្មវិធីសិក្សាថ្នាក់វេយ្យាករណ៍របស់យើងតោះឥឡូវយើងចូលដល់វេយ្យាករណ៍ថ្មីទម្រង់ AR Tutor នៅក្នុងសៀវភៅសាវិទ្យា Program កម្រិត1អាហ្នឹងគឺនៅមេរៀនទី11វេយ្យាករណ៍ទី2ចាំបងប្អូនអាចមើលនៅសៀវភៅបានសម្រាប់បងប្អូនមានសៀវភៅបើអត់មានទេបងប្អូនអាចមើលនៅវីដេអូនេះហើយទៅសេកន្លែងណាចំណាំទុកទៅគឺបានហើយតោះយើងសិក្សាជាមួយគ្នាយើងមើលទម្រង់ AR Tutor តាមពិតទម្រង់នេះមានការបំបែកវាមាន3នៅខាងក្រោមនេះដែលយើងប្រែជាភាសាខ្មែរយើងប្រែថាfull out តោះនេះ full out ឬក៏ out ប្រែ full out ឬក៏ out ដូចជាពាក្យ chu da ដែរគាត់ថាគេបូកទម្រង់វេយ្យាករណ៍ a o នៅពីមុខតោះនេះហ្នឹងប្រែ full out យើងមើលនិយមន័យប្រែរីកនៅខាងក្រោមនេះណាត់ថរិនសារាមើល vs o don't hang ទងហាតេសាយងធែមែនថរិនសារាមអ្នកដតី we have so ដើម្បី o don't hang ទងសកម្មភាពអ្វីមួយហាតេខណៈពេលសាយងហេយប្រាចាំមិនថាទម្រង់ AO Chuda ប្រើខណៈពេលធ្វើសកម្មភាពអ្វីមួយដើម្បីអ្នកដដតៃមែនទេចាំមិនថាម៉េចប្រើខណៈដល់ពេលយើងធ្វើសកម្មភាពមួយអ្វីមួយដើម្បីអ្នកដតៃអញ្ចឹងយើងធ្វើឲ្យហ្នឹងហើយធ្វើឲ្យស្ដាប់នេះធ្វើឲ្យឬក៏ឲ្យយល់ទេអ្នកនេះព្រោះយើងធ្វើដើម្បីគេហ្នឹងអញ្ចឹងយើងធ្វើឲ្យគេហ្នឹងមិនមែនធ្វើដើម្បីខ្លួនឯងទេយល់ទេឡើយហ្នឹងតោះឥឡូវយើងសិក្សាពីរបៀបបំបែកទម្រង់សិនដោយសារទម្រង់នេះយើងក៏ដល់បងប្អូនយល់ខ្លះហើយអញ្ចឹងខ្ញុំអត់ដាក់សិភៅជំនួយទេខ្ញុំមើលពាក្យបញ្ចប់ទៅដោយស្រៈ A និងស្រៈ O ខ្ញុំសរសេរនៅកន្លែងនេះចុះពាក្យបញ្ចប់ដោយស្រៈ A និងស្រៈ O គឺយើងបូកជាមួយនឹង A Chuta តើអ្នកនេះមានដូចជាពាក្យ Thatta Thatta បញ្ចប់ដោយស្រៈ A មិនចឹង Thatta Thatta លុបតាចោលសត្វ Thatta អញ្ចឹងស្រៈ A អញ្ចឹង Thatta Chuta មែនទេហ្នឹងបិទឲ្យដល់ពេល Sada ទិញមែនទេដល់ពេល Sada លុបតាអញ្ចឹងសត្វស្រៈ A អញ្ចឹងស្រៈ A អញ្ចឹងវាបូក A ដែរមិនតែ A តតែទេមែនទេអញ្ចឹង Sa Chutaអញ្ចឹងទិញឲ្យយល់ឃើញទេដល់ពេលបន្តមកពាក្យបញ្ចប់ដោយស្រៈអឧបន្តមកអឧអឺឬក៏អ៊ីផ្សេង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 និយាយទៅពាក្យក្រៅពី A និង O នោះបងប្អូនបូកប្រើជាមួយនឹង O Chuta តោះណែពាក្យ O Chuta ដូចជាពាក្យពាក្យ Mandula Mandula បញ្ចប់ដោយស្រៈអឺមែនទេអញ្ចឹងទៅជា Mandura Chuta ហ្នឹងណែដូចសឺតាសឺតាអឺបូកជាមួយនឹងអទៅជាសយើងសជូតាសរសេរអោយតើអ្នកទាំងនេះអឺស្រៈអឺក្នុងការបូកនៅពេលដែលវាបូកជាមួយនឹងប៉ះជាមួយនឹងស្រៈអទៅជាអអទៅជាស្រៈសមែនទេអញ្ចឹងទៅជាសសជូតាសរសេរអោយនៅពេលបើសិនជាហាដាវិញហាដាយើងទៅជាអឺគឺទៅជាជុំខមញោមកយកនេះទៅជា hey chuta អូខេបែបនេះអញ្ចឹង hey chuta អញ្ចឹង chukha hata chukha hata អបសតមែនទេអញ្ចឹង chukha hey chuta មែនទេអបអសតជូនអបអសតឲ្យអញ្ចឹងគឺយើងប្រើបែបហ្នឹងតោះតែនេះអញ្ចឹងវាបំបែកទម្រង់មាន3ហ្នឹងហើយបងប្អូនអាចសាកល្បងបំបែកទម្រង់ទាំងអស់ហ្នឹងប្រើបានតោះឥឡូវយើងមើលឧទាហរណ៍គេដាក់យើងតារកែឆេគឺយល់ក៏ចូលយោមែនទេមានថាអានសភៅអីគេដែរទៅឆេគឺយល់ក៏ជួយតែអានសភៅឲ្យដល់កូនមែនទេមានថាយើងអានសភៅឲ្យទៅដល់កូនហ្នឹងមែនទេអានសភៅកូនស្ដាប់ហ្នឹងហើយព្រោះយើងមិនអានដើម្បីអានឲ្យចង់ចេះខ្លួនឯងទេប៉ុន្តែអានឲ្យកូនស្ដាប់ដូចជាអានរឿងនិទានអានរឿងព្រេងអីការពីព្រេងងាយមានយក្សមួយអីយ៉ាងទៅដើម្បីឲ្យកូនហ្នឹងគាត់គេងលក់អញ្ចឹងតារកែឆេគឺយល់ក៏ចូលយោមែនអានសភៅឲ្យទៅដល់កូនមានអានសុភ័យកូនស្ដាប់ហ្នឹងហើយចូលទៅដល់នេះឡើងហ្នឹង
តោះមកជាមួយគេថា잠시듯이창문을좀닫아주세요មែនថា잠시듯이សូមបិទបង្អួចឲ្យតិចមកមែនទេជូបបន្តិចមកអញ្ចឹងថា창문시야잠시듯이សូមជួយបិទបង្អួចឲ្យបងបន្តិចមកអញ្ចឹងអាហ្នឹងយើងនិយាយឲ្យគេធ្វើឲ្យយើងមែនមែនឲ្យគេធ្វើខ្លួនគេទេដល់ពេលយើងថាណែអីសិនតាបានមិនដឹងហើយតោះណែមុតិយត អូនរិនឈិងគូសេងអ៊ីរីអេអមថ្ងៃនេះគឺជាថ្ងៃគូណាមិត្តភក្តិក្រេសោជុកហាហេជួសេដូច្នេះហើយខ្ញុំបានអីដែរអបអសតោជូនមែនអបអសតោជូនឬក៏អបអសតោឲ្យក៏បានដែរយើងនិយាយចង់និយាយថាចេះចង់និយាយថាអូថ្ងៃនេះគូណាមិត្តភក្តិរបស់ខ្ញុំហើយខ្ញុំបាននិយាយអបអសតោហើយហើយអញ្ចឹងបានដូចស្អីជាតែតកាជួសៃអញ្ចឹងណាអូខ្ញុំបាននិយាយអបអសតោឲ្យហើយអញ្ចឹងគឺគេចាំមានតែបែបហ្នឹងតោះឲ្យដល់គ្នាអញ្ចឹងឡើយនេះបែរតែឲ្យធ្វើឲ្យធ្វើជូនតកាអ្នកដល់ដតីតោះអញ្ចឹងមានប៉ុណ្ណឹងវិជ្ជាករបស់យើងឥឡូវយើងចូលមកដល់កន្លែងលំហាត់ណែតាវែនស៊ីសេងយីអមណាគឺជាថ្ងៃគូណាត់របស់វែនស៊ីតាមសារមទ្រិនហ៊ុនស៊ីអេមលហេចយោមែនតាមមនុស្សនៅខាងក្រៅរបស់នេះធំសារមមនុស្សនៅខាងក្រៅភាសាសភុគេសេខាងក្រៅតែបើសិនជានៅតម្រងជួរធំទៅមិនតបតែដល់គ្នាណាមនុស្សនៅបន្ទប់ទាំងអស់ហ្នឹងឬក៏មនុស្សនៅខាងក្រៅទាំងអស់ហ្នឹងគាត់ធ្វើអ្វីតោះនេះហ៊ុនស៊ីអេមលហេចយោតើគាត់បានធ្វើអ្វីទៅកាន់ហ៊ុនស៊ីយាគេពុស្យសុំសារបស់នេះនិយាយជាមពកីឃើញផាក់មីនស៊ូគាត់ទៅទិញសេងយីសនមូរឺសាតាគាត់ទៅទិញកាដូខួបកំណើដល់ពេលអញ្ចឹងគេសួរសុំមីនស៊ូឈិនឺមលហេចយោមែនគាត់តាមមីនស៊ូគាត់ធ្វើអ្វីឲ្យអញ្ចឹងគាត់ធ្វើអ្វីឲ្យដល់ពេលគេនិយាយថាសេងយីសនមូរឺសាចយោគាត់ទិញកាដូឲ្យមែនគាត់ទិញកាដូឲ្យអញ្ចឹងគាត់ទិញកាដូឲ្យហ៊ូហ៊ូអែនហ្នឹងឯងតាំងដល់ពេលអញ្ចឹងខ្ញុំមើលបន្តមកទៀតនៅកន្លែងនេះគេដាក់អ៊ីរីងស៊ីអ៊ីរីងស៊ីខេគ្រឺមិនទើតាមែនអ៊ីរីងស៊ីគាត់ធ្វើនំខេកអញ្ចឹងដល់ពេលគាត់ធ្វើនំខេកដល់ពេលអញ្ចឹងថាគាត់ធ្វើនំខេកឲ្យអញ្ចឹងមិនទើតាយើងបូកជាមួយតម្រង AR ដែលយើងរៀនមិញហ្នឹងអញ្ចឹងនេះនៅកន្លែងនេះបូកជាមួយ R ដូចស្អីមិនទើតាបើចាប់ដោយស្រាក់គឺមែនទេអញ្ចឹងយើងនិយាយថាអ៊ីរីងស៊ីនឹងខេគ្រឺមិនទើរចូលយោមែនទេខ្ញុំសេចជួយណាមួយចាវិញនិយាយថាអ៊ីរីងស៊ីនឹងខេគឺរឺមន្ទិរចូលយោមែនទេមន្ទិរចូលយោមកធ្វើនំខេកឲ្យតើណាចាំបន្តមកគ្រូចន់ស៊ីគ្រូចន់ស៊ីក៏គេខាត្រឺសយោមែនទេស្ដាខាត្រឺស្ដាសរសេរកាតអាកាតនឹងកាតជូនពរតោះនេះកាតជូនពររៀបរៀងថ្ងៃគូកំណើតសេងយីជូបនីដាអីទៅសេជាខិតតបានជាកាតណាអញ្ចឹងអាហ្នឹងខាត់ធឺហើយដល់ពេលស៊ូដាបូកជាមួយនឹងតម្រងអអជូដានឹងមកទៅជាអីសអញ្ចឹងដូចតែនេះស៊ូដាសជូដាអញ្ចឹងខាត់ធឺសចយោមែនទេសចយោតមកអានជេឡាមរតសេងយីជូកានូរឺពូរដាមែនទេគាត់នូរ៉េរឺព្រូដាយប្រកាសច្រៀងចម្រៀងមិនចឹងអញ្ចឹងមិនថាអាន់ជេឡាស៊ីនឹងសេងយឺជូខានូរ៉េរឺព្រូឡចោយមែនទេព្រូឡចោយឡាននេះមិនបានទៅជាចោយគេបូកជាមួយទម្រង់អអយមែនទេអញ្ចឹងបូកមួយស្រអមមកទៅជាចោយ
អញ្ចឹងមានថាអានជេឡាគាត់ច្រៀងចម្រៀងអបអរសាទរសាទរនឹងថ្ងៃគូកំណាដូចអី Happy birthday to you មែនទេអញ្ចឹងអាហ្នឹងហើយការសិង្ហឈូខានូរ៉េចម្រៀងអបអរសាទរគូកំណាឬក៏គេមានចម្រៀងអីមួយទៀតដែលគេតែងនិពន្ធយកមកច្រៀងអាហ្នឹងក៏ការសិង្ហឈូខានូរ៉េដែរតាមចំណងចំណុចចិត្តប៉ុន្តែជាទូទៅនៅលើប្រលោះគឺ Happy birthday ហ្នឹងហើយមិនអញ្ចឹងហ៎អូខេអញ្ចឹងឡើយនេះមានប៉ុណ្ណឹងអស់ឡើយភូភូរីតានេះដល់ពេលយើងឬបូកជាមួយនឹងអតិចភូឡមែនទេអញ្ចឹងខ្ញុំសេឡានេះមួយទៀតចានូរ៉េឬភូឡយោភូឡចយោភូឡចយោអឺឡើយនេះដោយសាររីអ៊ឹលភូលកូឈីកអឺយើងត្រូវថែមរីអ៊ឹលមួយទៀតណាអញ្ចឹងទៅជាភូឡចយោអឺមែនមែនភូរ៉ោចយោទេគឺភូឡចយោហើយខ្ញុំសរសេរជូនចាំចាចាំដល់ពេលយើងទៅជួប real proof គឺអឺអឺសំទោសមែនទេអឺអឺព្រឹកគឺអឺព្រឹកគឺយល់អូខេនឹងយើងនឹងសិក្សាជាមួយគ្នាអញ្ចឹងព្រឹតាព្រឡព្រឡចយោមែនទេមែនថាសិង្ហឈូខាន់ូរ៉េឬព្រឡចយោតើឯងគ្នាណាគាត់ច្រៀងជាមួយអស់សាទរឲ្យโอเคយើងដល់យើងចូលដល់លេខ2ថាយោរបុនិនភូមិនិមសេងស៊ីណេមលហេធឺធឺរាយោអញ្ចឹងតាតាតាអ្នកទាំងអស់គ្នានៅថ្ងៃខួបកំណើតរបស់ឪពុកម្ដាយអ្នកទាំងអស់នេះហ្នឹងតាធ្វើអ្វីជូនធឺរាធឺរីដាជូនមិនអញ្ចឹងពីពួកពាកគួសមណាអញ្ចឹងគេចង់សួរថានៅថ្ងៃខួបកំណើតរបស់ឪពុកម្ដាយរបស់អ្នកទាំងអស់នេះហ្នឹងតាអ្នកទាំងនេះធ្វើអ្វីជូនគាត់យ៉ាងគេពួកសិស្សសូមសារបងនិយាយអញ្ចឹងថ្ងៃគូណារបស់ពុកម្ដាយរបស់យើងតើពពួនធ្វើអ្វីអញ្ចឹងជូនកាដូទៅកាន់គាត់អរគុណទៅកាន់គាត់អញ្ចឹងអាហ្នឹងយើងអាចនិយាយបានមែនភូមិនិមសេងស៊ីណេទូនលបូនេធឺរីសយោមែនទេឬក៏យើងនិយាយថាភូមិនិមសេងស៊ីណេទូនលធឺរីសយោថ្ងៃគូណាពុកម្ដាយខ្ញុំជូនលុយគាត់មែនទេព្រោះយើងនៅការ៉េអញ្ចឹងយើងមិនមែនទៅទិញនំខេកឲ្យឬក៏ផ្ញើកាដូក៏បានដែរអញ្ចឹងយើងនិយាយឲ្យស្រួលត្រង់ភូមិនិមសេងស៊ីណេទូនលធឺរីសយោខ្ញុំបានជួយលុយនឹងថ្ងៃគូកំណារបស់ពុកម្ដាយនិយាយប៉ុណ្ណឹងមកគឺបានហើយតើបងប្អូនគ្នាអូខេអញ្ចឹងមេរៀនរបស់យើងវីដេអូទី1គឺបញ្ចប់ប៉ុណ្ណឹងហើយសង្កត់ទៅបងប្អូនអាចតាមតនទាំងវេយ្យាករណ៍ពាក្យនឹងលំហាត់ទាំងអស់ហ្នឹងបើសិនជាបងប្អូនមានចំណុចទាក់ទងនឹងពាក្យឬក៏កន្លែងណាមួយនៅក្នុងមេរៀនរបស់យើងទាំងអស់អាចខមមិននឹងក្រោយវីដេអូឬក៏ឆាត់ផេកខ្ញុំនឹងបកស្រាយបញ្ចូលជូនបន្ថែមផងដែរโอเคតោះអញ្ចឹងនេះខ្ញុំបន្ថែមមេរៀនសម្រាប់ឬភូលគូជីកទងសាជូនដោយសារមេរៀនរបស់យើងមិញមានពាក្យភូរីតាម្នាក់ដែលយើងនិយាយថាទៅជាភូឡយោអញ្ចឹងឡែងទម្រង់ភូរីតានេះវាជាទម្រង់ភូឬភូលគូជីកឬភូលគូជីកមិនមែនជាទម្រង់អឺភូលគូជីកទេខ្ញុំច្រឡំក្នុងមេរៀនរបស់យើងមិញសំទោសផងឥឡូវនេះយើងមកមើលជាមួយគ្នាតាទម្រង់ហ្នឹងវាបំបែកយ៉ាងម៉េចឬភូលគូជីកទងសាការប្រែប្រួលនៃកិរិយាសព្ទតទៅហ្នឹងឬនិមរោគិសាទរបស់គុណនាមដែលបញ្ចប់ទៅដោយឬនេះពេលប្រើជួបជាមួយនឹងស្រៈនោះឬនៃរីអ៊ឹលត្រូវបានលុបចោលហើយបន្ថែមរីអ៊ឹលមួយទៀតឲ្យទៅជាទម្រង់រីអ៊ឹល2តើអ្នកនរនេះដូចជាពាក្យថាម៉ូរីតាឬក៏ភូរីតាអញ្ចឹងយើងនឹងលុបរីអ៊ឹលមួយចេញលុបស្រៈអ៊ឹលចោលមែនទេនៅកន្លែងនេះខ្ញុំសែនលុបស្រៈអ៊ឹលចេញបន្ទាប់មកយើងបន្ថែមរីអ៊ឹលមួយទៀតអញ្ចឹងយើងបូកបន្ថែមរីអ៊ឹលមួយទៀតតើអ្នកនរនេះហើយបងមិនបថហើយជញ្ជនៈរីអ៊ឹលមួយត្រូវយកទៅដាក់នៅខាងក្រោមពាកដែលនៅខាងមុខវាអញ្ចឹងពាកដែលនៅខាងមុខរីអ៊ឹលហ្នឹងពាកអីម៉ូពាកនៅនេះគេពាកភូមិមិនចឹង
អញ្ចឹងយើងយករីឲ្យមួយដាក់ពីក្រោមទៅជាមូលខ្ញុំសរសេរនៅខ្លះនេះចុះអញ្ចឹងនៅម៉ូមែនទេម៉ូដល់ពេលយើងថែមរីឲ្យមួយទៀតទៅជាមូលហើយនៅសល់រីឲ្យនៅពីមុខវាមួយមែនទេតបែបនេះដល់ពេលភូនេះក៏អញ្ចឹងដែរនៅពេលយើងយករីឲ្យនេះមកដាក់នៅខាងក្រោមភូនេះទៅជាភុលឬយឺមែនទេទៅជាភុលអូភុលហើយមានរីឲ្យមួយមែនទេព្រោះអីតម្រងនេះគេឲ្យយើងបន្ថែមរីឲ្យមួយទៀតដាក់នៅពាក្យពីមុខវាអញ្ចឹងពាក្យពីមុខវាពាក្យនៅខាងមុខហ្នឹងហើយយល់ទេបងប្អូនឧទាហរណ៍ដូចឡៃនេះអញ្ចឹងយើងលុបទៅអញ្ចឹងនេះជាតម្រងដែលយើងលុបចោលអញ្ចឹងគេឲ្យយករីឲ្យមកដាក់ជាមួយពាក្យដែលនៅខាងមុខវាអញ្ចឹងពាក្យនៅខាងមុខវាគឺភូពាក្យនៅមុខវាគឺម៉ូហ្នឹងហើយយល់ទេអញ្ចឹងទៅជាមូលរីឲ្យភូលរីឲ្យបន្តមកគេបន្តមកគេយកនេះគេយករីឲ្យខាងមុខហ្នឹងបូកផ្សំជាមួយនឹងតម្រងបញ្ចប់ប្រយោគអញ្ចឹងឡើយនេះខ្ញុំដាក់ឧទាហរណ៍ទៅឧទាហរណ៍ដូចជាមរដាយករីឲ្យមួយដាក់នៅខាងក្រោមមករីឲ្យមួយទៀតនេះរីឲ្យមួយទៀតទុកនៅខាងមុខដើម្បីបូកផ្សំជាមួយតម្រងបញ្ចប់ប្រយោគអញ្ចឹងនៅពេលយើងបានតម្រងបែបនេះហើយយើងយកបូកប្រើជាមួយតម្រងអាអយោតម្រងបញ្ចប់ប្រយោគរបស់យើងអត់អស់នេះអញ្ចឹងតម្រងអាអយោបងប្អូនបានសិក្សាឲ្យពាក្យបញ្ចប់ទៅដោយអាឬក៏អូយើងប្រើជាមួយដែរយើងប្រើជាមួយអាមែនទេអាយោមិនចាំចាំមែនឡើយអរិយដល់ពេលបើសិនជាពាក្យក្រៅពី a និង o យើងប្រើមួយ o យោមិនចឹងហើយ hada ទៅជា he យោអញ្ចឹងមោឬតាអញ្ចឹងស្រអូស្រអូគឺប្រើមួយ a យោមិនចឹងអញ្ចឹងទៅជាអីមូលាយោមែនទេមូលាយោអញ្ចឹងទៅជាមូលាយោអញ្ចឹងគឺបែបហ្នឹងឯងអញ្ចឹងគឺយើងយក a យោបូកមួយរីស្រារីឲ្យនេះមកអញ្ចឹងយើងទៅជាលាយោមែនទេដល់ពេលព្រូឬតាវិញព្រោះណាភូភូរីអឺអញ្ចឹងស្រាអ៊ូស្រាអ៊ូយើងបងមើលអយោមិនចឹងអញ្ចឹងយើងទៅជាដល់ពេលយើងដាក់អយោមកទៅជាភុលឡយោបែបនេះតើឲ្យបងប្អូនអញ្ចឹងអាហ្នឹងឯងគឺជាទម្រង់ឬភុលគឺជាចង្វាក់យល់ទេបងប្អូនឥឡូវយើងមើលមានពាក្យប្រមាណដែលប្រែប្រួលបែបហ្នឹងនៅខាងក្រៅនេះមានពាក្យអីដូចជាតារីតាខុសគ្នាថាឡាយោមែនអញ្ចឹងយើងដាក់លុបរីអឺនេះមួយយករីឲ្យមួយមកដាក់នៅខាងក្រោមនេះដល់ពេលយើងមើលស្រ័យស្រាមិនចឹងស្រាជាមួយរីឲ្យអញ្ចឹងយើងយកអាយោមកប្រាញ់យ៉ាងទីថាឡាយោមែនទេថាឡាយោហើយបើសិនជាអតីតកាលថាឡាសាយោហើយបើសិនជាទម្រង់អាសោថាឡាសោមែនទេហើយតែបើសិនជាមិនមែនជាស្រាក់ទេដូចជាព្រីមស៊ីមីតាហើយទម្រង់អ៊ឺមញ៉នអញ្ចឹងទម្រង់គូអីទាំងអស់ហ្នឹងអញ្ចឹងវាអត់មានប្រែប្រួលទេហើយបើបងប្អូនសួរថាឥឡូវនេះអឺមញ៉នស្រាក់ដែរមិនក៏គេមិនប្រើវាមិនប្រែប្រួលអឺមញ៉នទៅពេលទម្រង់ប្រើប្រាស់របស់អឺមញ៉នមានផ្សេងទៀតមែនទេពាក្យបញ្ចប់ដោយស្រាក់គេប្រើមញ៉នពាក្យបញ្ចប់ផ្សុញជំនះគេប្រើអឺមញ៉នហើយទម្រង់ថារឺតានេះវាបញ្ចប់ដោយស្រាក់ផ្សុញជំនះបញ្ចប់ដោយស្រាក់ទេអញ្ចឹងគេប្រើមញ៉នស្រាក់ហើយអញ្ចឹងវាអត់មានជួបមួយស្រាក់ទៀតទេអញ្ចឹងគេប្រើថារឺមញ៉នចារឺមញ៉នធម្មតាតដែរយល់ទេបងប្អូនដូចពាក្យឆារឺតាកាត់មែនទេអញ្ចឹងឆាឡាយោមែនទេឆាឡាសោឆាឡាសោមែនទេឆារឹបនីតាឆារឹបញ៉នឆារឹបគូញ៉ាអាឡៃនេះវាធម្មតាទេប៉ុន្តែបើវាទម្រង់3នេះគឺវាប្រែប្រួលដោយសារវាបូកជាមួយស្រាក់ដូចនេះអញ្ចឹងអារីឺត្រូវបានលុបហើយរីឺមួយតែដាក់នៅខាងពាក្យយកវាហើយបូកមួយអាយោដូចជាផារឺតាអញ្ចឹងស្រាអាដែរអញ្ចឹងប៉ាឡាយោមែនទេប៉ាសោប៉ាឡាសោមូរឺតាមូឡាយោមូឡាសោមូឡាសោមែនទេហើយខូរឺតាអញ្ចឹងដូចជាខូឡាយោមែនទេពួកស្រាអូយើងប្រើមួយអាយោអញ្ចឹងខូឡាយោខូឡាសោខូឡាសោអូខេតោះអញ្ចឹងមើលព្រូតាព្រូតាមិនស្រាអ៊ូមែនទេអញ្ចឹងយើងប្រើមួយអយោមែនទេអញ្ចឹង
불러요불렀어요불러서មែនទេពូរិបនេះដែរអញ្ចឹងធំ3នេះគឺយើងបូកជាមួយនឹងស្រៈអញ្ចឹងវាត្រូវបដូរមិនអញ្ចឹងណាដល់ពេលនឹងឡើងនេះវាបូកជាមួយព្យញ្ជនៈអញ្ចឹងអត់បដូរទេអញ្ចឹងនៅពូរិបនេះដែរពូរិបញ្ញនពូរិគោតដែរមែនទេនៅឡើងនេះគឺនូរឺតាដែលយើងប្រែថាចុចហ៎អញ្ចឹងដល់ពេលដែលវាបូកជាមួយនឹងអោយោអញ្ចឹងយើងទៅជានូឡោយោមែននូឡោយោចុចនូឡសាយោបានចុចនូឡោសដោយចុចមែនទេហើយបើសិនជាវាជួបជាមួយនឹងព្យញ្ជនៈធម្មតាអញ្ចឹងនូរឺនីតានូរឺញ៉ននូរឺគោតើអាចនេះអូខេអញ្ចឹងតម្រងឬព្រឹកជីកធំសាមានប៉ុណ្ណឹងសង្ឃឹមថាបងប្អូនអាចយល់ទៅគ្នាអូខេតើអញ្ចឹងវាជាខ្ញុំមានប៉ុណ្ណឹងឥឡូវយើងបន្តទៅសិក្សាបន្ថែមនៅក្នុងសុភើលំហាត់របស់យើងតម្រងអោជូតានេះសង្ឃសុភើខ្លះគេសរសេរអោជូតាហើយសុភើខ្លះគេសរសេរថាអោជូតាទេអញ្ចឹងណាឬក៏អោជូតាប៉ុន្តែតម្រងរបស់វាមានអោជូតាហើយមានហាតាផងដែរបើសិនជាតម្រងអង្គដូចជានេះឆងសូហាតាអញ្ចឹងវាមានហាតានឹងអង្គហ្នឹងយើងត្រូវដាក់ជាហេជូតាអញ្ចឹងណាតោះឥឡូវយើងធ្វើលំហាត់ជាមួយគ្នាតែម្ដងil bon thaem phiu ru wan song aseo sou bom peing tarang khang khang krao ta la jeung bom peing chmuoy khnie tae mdaong hai bom bon ne min saphoe sou bom peing trong saphoe ta ki pun hiong ke ria sap daem hai chi tmuok ao chuda jeung do chi khata khata vi chot dai sra a mhen ne jeung da sra mo ne ta a ta dai jeung da kha chuda kha chu sei yo ne sot tae da pe il da bi chot dai sra i mhen da ne pu tmuok yo ne ke mue te mue le sra jeung il da bi chot dai sra i jeung jeung da o chuda មែនដល់នេះអូឈូដាតោះបន្តមកទៀតសឺដាសឺដាសឺដានៅពេលដែលស្រាអឺបូកមីអមែនហើយស្រាអឺអានេះបងអាចចំណាំតែម្ដងក៏បានបូកជាមួយនឹងជួបជាមួយនឹងអទៅជាស្រាអស្មើនឹងអមែនអមួយទៀតបើសិនជាស្រាអ៊ីបូកជាមួយនឹងអទៅជាស្រាយមែននេះស្រាយតោះយ៉ាងរបស់ស្ដាសាអឺមែនទេសើទៅយីអីសជូតាសជូតាទៅសេវដាសេវដាសាអូដែរមែនទេសរោទៅយ៉ាងដាក់អអជូតាមកទៅយីអីសេនេះអ៊ូអ៊ូទៅបងប្អូនតែអមកទៅជាសេវមែនទេសេវជូតាមែនទេតែសេវជូសេអមែនអាចឈប់ឡានដែរបើសិនជាបាក់ឡានសេវមានបញ្ឈរអានោះយកឲ្យប្រែបញ្ចើបងប្អូនត្រូវមើលលក្ខណៈបិឆាឬសេវជូសេអមែនថាសុំចតឡានទីមកແມ່ឲ្យគេជប់តាស៊ីជប់ណាដល់ពេលអេវ៉ាន់សេវជូសេវដាក់បឈរតើពេលយល់តាយល់តាចប់តយល់អញ្ចឹងយរមែនទេរជូដាយរជូដាដែលយើងនិយាយថាយរជូសេវមែនទេយរជូសេវឯងជាដើមតើទៅឆុងសូអតាឆុងសូហេជូដាមែនឆុងសូហេជូដាកាន់ហាតាបុកជាមួយនឹងអមតាជាហេអញ្ចឹងពោះអាចណាមកខាងដែរតែពេលបូកជាមួយអអទៅជាហេទៅបន្តទៅបានដូចនេះការឫឈីតាការឫឈីតាដល់ពេលយើងស្រាអ៊ីបូកជាមួយនឹងអទៅជាស្រាយអញ្ចឹងការឫឆជូតាការឫឆជូតាតែមន្ទិលដាមន្ទិលដាមន្ទិរជូតាញ៉ាំមន្ទិរជូតាខ្ញុំទៅគឺបានទេតោះនេះអញ្ចឹងបងប្អូនអាចសរសេរបានដែរមែនទេតោះទី2គេដាក់ថាពូគីវ៉ាកាឈីទេវ៉ារិលបានសុំអាសេអមែនសូមបំពេញសន្ទនាឲ្យដូចនឹងឧទាហរណ៍តាពូគីគេដាក់យើងគីសានីមហាក់ជោអាពេសោសេវ៉ាជូសេអនេះដល់នេះអាគីសានីមែនអ្នកបើកបោមែនអ្នកបើកបោអ្នកបើកបោពូពូបើកពូអ្នកបើកបោពូតាក់ស៊ីហ្នឹងឯងហាក់ជោអាពេសោសេវ៉ាជូសេអសូមជួយឈប់នៅមុខសាលាចឹងអាសេវ៉ាជូតាណាមែនអូខេដឹកយើងយកទៅដាក់នៅកន្លែងមុខសាលាហ្នឹងឯងសេវ៉ាជូសេអសូមចតនៅមុខសាលាសូមចតនៅមុខសាលាសូមឈប់នៅមុខសាលា
តោះបន្តមកពូនិបត្តិសិកថាណែអាគេស៊ឹមនេះដែរបាទខ្ញុំដឹងហើយតោះឥឡូវសំណួរ4ខាងក្រោមដែលយើងត្រូវធ្វើដើម្បីអនុវត្តលំហាត់របស់យើងតោះអ៊ីលប៊ុនយោរប៊ុន지금도많이더워요មែនទេអ្នកនរអស់នេះឥឡូវនេះផងដែរតើនៅក្តៅខ្លាំងទេមែនទេម៉ានីធោយោមែនទេម៉ានីធោយោក្តៅខ្លាំងទេដល់ពេលណាថាណែយោខនឺជុំអីគេខ្យោខ្យោតាបាក់មែនទេញ៉ឹងខ្យោតាដល់ពេលបាក់យ៉ាងយឺតតែម៉េចខ្យោជូសេយោមែនខ្យោដល់វាសាក់យោសាក់ចៃនរអស់នេះអត់មានខ្យោអោជូសេយោទេអញ្ចឹងបើសិនយើងឃើញខ្យោតាអញ្ចឹងគឺយើងបូកជូសេយោមកខ្យោជូសេយោជូសេយោញ៉ឹងតែម្ដងមកវាពោះខ្យោនេះវាមានសាក់អោក្នុងហ្នឹងហើយអញ្ចឹងពេលពាក្យសាក់យោសាច់អញ្ចឹងយើងដាក់ជូសេយោមកគឺបាទហើយយើងចំណាំកន្លែងខ្លះយើងទៅចំណាំចាតោះទី2 지금 안바빠요មែនទេ지금 안 바빠요ឥឡូវអត់រវល់ទេឥឡូវរវល់ទេគ្រាន់មានសាមូស៊ីរមែនទេបើសិនអញ្ចឹងសាមូស៊ីរអីគេដែរចងសូហតាអញ្ចឹងគ្រាន់មានចងសាមូស៊ីរចងសូហេជូសេអូបើសិនអញ្ចឹងសូមជួយសម្អាតការិយាល័យផងមែនទេសាមូស៊ីមែនទេការិយាល័យពេលណាថាណែអាគេស្នីតាមែនទេបាក់ខ្ញុំដឹងហើយតោះទី3ពេលកាណូមូខូផាយអូមែនទេខ្ញុំឃ្លានណាមែនទេតុកពូគីឬម៉ាន់ទឺដាធ្វើតុកពូគីញ៉ាំម៉ាន់ទឺដាទៅជាអីម៉ាន់ទឺរ៉ាជូសេអូជូសេអូមែនទេម៉ាន់ទឺរ៉ាជូសេអូដល់ពេលណាថាហើយសោយោជូគម៉ាន់គីតារីសេអូបងខ្ញុំដឹងហើយសូមរងចាំបន់បន្តិចខ្ញុំដឹងហើយសូមរងចាំបន់តិចតោះទី4មួយចង្អុយសិងិលសនមូលោមួសឺផាត់គូស៊ីផយោមែនទេគាត់ចង់បានកាដូអ្វីនៅថ្ងៃខួបកំណើតមែនឬក៏ចង់បានអ្វីជាកាដូនៅថ្ងៃខួបកំណើតមូលោមែនសិងិលសនមូលោមួសឺផាត់គូស៊ីផយោតាចង់ទទួលបានអ្វីនៅថ្ងៃកាដូខួបកំណើតឬក៏យើងប្រែសសំចិត្តបើយើងប្រែតាមពាក្យរបស់នេះសិងិលសនមូលកាដូខួបកំណើតមួសឺអ្វីផាត់តាទទួលគូស៊ីឡាចង់តើអ្នកចង់ទទួលអ្វីនៅកាដូខួបកំណើតឬក៏មួយទៀតតើកាដូខួបកំណើតចង់បានអ្វីអញ្ចឹងក៏បានដែរតើហាន់គូក៏ជេកសាជូសេអូមែនទេមានសូមជួយទិញសូមជួយទិញសភៅភាសាកូរ៉េសាជូសេអូដូចជាសាជូសេអូក៏ដោយសាជូសេអូសាមានសាអាសាច់មែនទេអញ្ចឹងយើងមិនអាចដាក់សាអាជូសេអូទេអញ្ចឹងគឺយើងដាក់សាជូសេអូតែម្ដងសាជូសេអូមែនសូមជួយទិញឬក៏បើយើងនិយាយភាសាមិត្តភក្តិគេថាអត់ទិញឆេសទិញធ្វើភាសាកូរ៉េឲ្យមកទិញធ្វើភាសាកូរ៉េឲ្យមកអញ្ចឹងអាចតាក់ទងមកខែខ្ញុំខ្ញុំមានលក់សភៅមែនតោះនេះអូខេអញ្ចឹងទម្រង់អោជូសេអូនេះមានប៉ុណ្ណឹងសម្រាប់បងប្អូនអាចយកទៅប្រើប្រាស់បានជាវិជ្ជមានហើយអាចធ្វើលំហាត់ឯផ្សេងផ្សេងក៏ដូចជាបកប្រែទូទៅបានតោះនេះអញ្ចឹងមេរៀនរបស់យើងថ្ងៃនេះមានប៉ុណ្ណឹងអរគុណសម្រាប់ការសិក្សាជាមួយគ្នាជួបគ្នានៅវីដេអូបន្ទាប់ជំរាបលា